Fighter បាទឥឡូវនេះចាក់មកពីចក្រភពអង់គ្លេសបាទតោលសកំណាជួបជាមួយនឹងមនុស្សជើកម្ពស់ក្លោបាទល្អមែនទែនកណាដរិចឆ្វេងស្ដាំពីបាទ Horizontal បាទសុកធីរៀងប្រយោជន៍តិចស្ដាំរបស់ Horizontal បាធាក់មួយរបស់ Horizontal បាទ Central ដើរចូលបន្តទៀតអូឆ្វេងស្ដាំបាទមួយសិនអត់ជាបញ្ហាទេបន្ទាត់ឆ្វេងរបស់បាទ Central សុកធីថាគេខ្ពស់ជាងដូច្នេះក៏ចាប់ដែរកាច់អស់យ៉ាក្បាច់ពិសេសបាទសុកធីនៅខ្ទាស់បានដួលទៀតបាទអូស្ដាំទៅពីបាទ Horizontal ដើរចូលបន្តធាក់មួយទៀតអត់បញ្ហាទេអត់បញ្ហាទេបាទបើយ៉ាងណាបន្តទៀតឆ្វេងស្ដាំអោបជាប់មួយអត់ទេបាទសុធីអត់ឲ្យអោបទេបើថាដឹងខ្លួនថាទៀបជាងគេបាទលុកស្ដាំទាត់ឆ្វេងបាទលុកស្ដាំទាត់ឆ្វេងលុកស្ដាំពីសុធីសេនថលថាវាយមកដរិចឆ្វេងពីសេនថលថាចូលឆ្វេងស្ដាំបន្តទៀតបាទមិនជាបញ្ហាបន្ទាត់ស្ដាំធាក់ឆ្វេងរបស់សេនថលអាយ៉ាអាវុធរបស់គេដូចលឿនជាងសុធីណោះបាទដរិចឆ្វេងបាទសុធីចាំមើលសិនបាទអត់អីទេបាទប្រកាសប្រកួតនៅតែជួតចិត្តអារម្មណ៍ទាត់ឆ្វេងដើរចូលជាបន្តទៀតដើរចូលជាបន្តទៀតបាទអត់អីទេបាទទាត់ឆ្វេងរបស់សេនថលឆ្វេងរបស់សុធីវិញរបស់បេចានមិញនេះស្ដាំទៅរបស់សេនថលបាទសេនថលស្ទាយរបស់គេវាយមួយបាទជូតមុខមួយវាយមួយជូតមុខមួយបង្ហាញអំពីចង្គមដ៏អង្អាចរបស់គេដែលបាទហក់មកពីចក្រភពអង់គ្លេសដើរចូលជាបន្តទាត់ឆ្វេងអត់ទេកន្លែងនេះដើរចូលបន្តទៀតទាត់ឆ្វេងបន្តទៀតបាទពីសុកធីបាទសុកធីថយប៉ុន្តែថយដើម្បីត្រង់កាប់បាទពុទ្ធគេឆ្វេងស្ដាំរបស់សេនតពេញកណ្ដាលពាក្យត្រារបស់សុកធីទាត់ឆ្វេងរបស់សុកធីដើរចូលពីសេនតទាត់ឆ្វេងចូលបាំងបាទចូលបាំងហើយបាទនៅតែរក្សាចំហដើរដល់ធាក់នេះអត់អីទេបាទចំណាក៏បាទរក្សាចំហបន្តទីបណ្ដាឆ្វេងស្ដាំកន្លែងនេះបាទបាទចាក់គង់មួយទៀតបាទនៅតែបន្តកម្មគុំថែមស្ដាំបន្តទីបណ្ដាបាទអត់អីទេអត់អីទេទាត់គល់ផ្លូវមួយសិនបាទទាត់គល់ផ្លូវមួយសិនតេះជើងឆ្វេងមួយទៀតធាក់មួយទៀតពីសិនតទឹកទី1បាទក៏បាទទៀនជង្គង់មួយសិនដើរចូលបន្តបកកែងទាត់បាទមួយទៀតពីសុធីទាត់ឆ្វេងចាប់ជើងជាប់ចាប់ជើងឲ្យក៏រុញផ្ដាច់អត់ដួលទេកន្លែងនេះបាទចំណាក៏រក្សាចំហបន្តបាទបន្តទៀតទាត់គល់ផ្លូវថែមទាត់គល់ផ្លូវថែមបាទដរិចទៅកន្លែងនេះអាយ៉ាបាទចំណានចេះដើរចូលបន្តទៀតបាទសុកធីថយបាទសេនថលនៅតែដើរចូលធាក់ពីសេនថលបាទធាក់ពីសេនថលហើយក៏ថយទៀតទាត់ឆ្វេងមួយសិនទាត់ឆ្វេងមួយហើយឆ្វេងស្ដាំទាត់គល់ផ្លូវចប់ទឹកទី1 The Fighter ឧបត្ថម្ភផ្ដាច់មុខដោយ Smoothly Black Cambodia Beer World Class Brew អរគុណញ៉ាំស្វាគមន៍សាច់ថ្មីប្រកាន់សង្វៀន Cambodia Fighter គូបាទទី6ថ្ងៃនេះបាទល្អមែនទែនសម្រាប់ការប្រកួតយ៉ាងណាយើងមិនទស្សនារូបភាពយឺតជាបន្តទៀតបាទសុកធីរៀងចាញ់កម្ពស់គណៈដែលសេនថកម្ពស់ប៉ុន្តែកន្លែងបាទខ្ទាស់ជើងដួលកន្លែងនេះក៏មានដំណឹងល្អថាសុកធីថ្ងៃនេះបាទអ្នកញ៉ាបាទលៀងមេងឧបត្ថម្ភទៅកាន់សុកធីចំនួន4លានរៀលប៉ុន្តែប្រសិនបើសុកធីឈ្នះនឹងថែម2លានទៀតនិងបើសិនជាឈ្នះទទួលបានទឹកប្រាក់ចំនួន6លានរៀលបាទអស់លោកលោកស្រីញ៉ាចការប្រកួតនេះបាទនឹងដឹងថាតើនរណាទទួលបានជ័យជំនះនេះពេលបាទការប្រកួតបញ្ចប់ទៅជាផ្លូវការហើយនេះទឹកទី2កញ្ញាបរមីបង្ហាញបាទ ringer របស់យើងនេះបង្ហាញទឹកថាទឹកទី2បាទត្រៀមខ្លួនឲ្យការប្រកួតជាបន្តទៀតនៅទឹកចេញក្រៅ Cambodia Fighter គុនខ្មែរគូទី6ដែលឆ្កួតមិត្តភាពអន្តរជាតិរវាងកម្ពុជាអង់គ្លេសទឹកទី2 round 2បាទអរគុណច្រើន round 2បាទទឹកទី2ការប្រកួតនៅលើសង្វៀន Cambodia Fighter ទម្ងន់60គីឡូក្រាមបាទជួបគ្នារវាងកីឡាករគុនខ្មែរកម្ពុជាស្វាគមន៍កីឡាករដែលជួយមកពីចក្រភពអង់គ្លេសបាទកម្ពស់ខ្ពស់ណាស់ប៉ុន្តែមិនជារឿងចម្លែកទេដែលសុកធីជួបអ្នកខ្ពស់ជាងខ្លួនរបៀបនេះឆ្វេងស្ដាំពីកីឡាករស៊ីថែលលោកឆ្វេងប៉ុន្តែទាត់កាប់គោជើងក្រោមបាទកាប់គោរំជួយមែកពីសុកធីទាត់ឆ្វេងសងវិញទាត់លាស់ខ្ពស់ស្អាតឆ្វេងពីដៃប៉ុន្តែបាំងឃុំជាប់បាទសុកធីសម្លឹងឃើញបាទគឺពោះទឹកសាច់សអូ ឆ្វេងមកដៃពីសុកទីទាត់ឆ្វេងរលាស់មកវិញពីកីឡាករបង្គោលខៀវស៊ីថែលស្ដាំមួយដៃជាបន្តទៀតពីបង្គោលខៀវដើរចូលទាត់កាប់គោលជើងក្រោមពីសុកធីបាទអ្នកលេងគុនខ្មែរដែលសម្បូរក្បាច់សម្បូរស្នៀតឆ្វេងមួយដៃពីសុកធីតែធាក់ទោបន្តិចសិនពីកីឡាករបាទខូរីស៊ីថែលទាត់ស្ដាំកាប់គោលជើងក្រោមជាបន្តទៀតតបកាប់គោលជើងក្រោមពីសុកធីសងឆ្វេងមួយពីស៊ីថែលបន្តដើរចូលដើរចូលដើរចូលទះស្ដាំប៉ុន្តែបាំងជាប់ស្ដាំមួយដៃបាទពីសុកធីបាទយើងមើលចោះបាទចំហដ៏រឹងរបស់សុកធីបាទចង្វាក់វាយដោយច្បាស់ដើរចូលបន្តទៀតឆ្វេងតាមស្ដាំពីសុកធីប៉ុន្តែមិនរបើកទេបាទចំហមដូចគ្នាសម្រាប់ស៊ីថែនេះដើរចូលធាក់ឆ្វេងជាបន្តទៀតលោកឆ្វេងសោយពីខាងក្រោយស្ដាំជាបន្តទៀតបាទគាត់កាប់គោលជើងក្រោមបាទស៊ីថែនេះគឺគាត់បានស្គាល់សុកធីយ៉ាងច្បាស់បាទគាត់ដឹងពីសុកធីធ្លាប់ជួបជាមួយនរណាធ្លាប់ប៉ះនរណាធ្លាប់ឈ្នះនរណាបាទពុះកែងស្ដាំបណ្ដាអត់ដល់គោលដៅទេទាត់កាប់គោលជើងក្រោមបាត់កែងឆ្វេងពីស៊ីថែលមិនទាន់ចំគោលដៅគ្នាបាត់កែងស្ដាំបណ្ដាបាំងជាប់ដូចគ្នាដើរចូលពីសុកធីអូចូលបាំងស្អាតយ៉ាងនេះម្នាក់ចេញកែងស្អាតទៅហើយប៉ុន្តែអ្នកដែលបាំងគឺកាន់តែល្អទៅទៀតធាក់ស្ដាំទល់បោះជង្គង់ហោះពីស៊ីថែលរុះកែងស្ដាំពីស៊ីថែលចាប់គ្រាបែនជង្គង់ស្ដាំពិសេសដើរចូលពីសុកធីស្ដាំដើរចូលពីសុកធីទាត់កាប់គោលផ្លូវក្រៅពីសុកធីជាបន្តទៀតជ្រុំជើងដើរចូលធាក់ឆ្វេងពីកូរីស៊ីថែលបាត់កែងស្ដាំរុះខ្លីតោងឲ្យតែសុកធីក៏តោងខ្លាំងដែរចាក់ជង្គង់ស្ដាំអូយបើកាច់ចង្វាក់ឲ្យដួលតែម្ដងកាច់ចង្វាក់ឲ្យដួលបាទឆ្វេងស្ដាំពីដៃពីបង្គោលខៀវទាត់ឆ្វេងប៉ុន្តែបាំងជាប់ទាត់ខ្ពស់ស្អាតណាស់គៀកប៉ុណ្ណឹងនៅទាត់បានទៀតឆ្វេងថែមស្ដាំជាបន្តទៀតពីកូរីស៊ីថែលប៉ុន្តែដល់ចូលពីសុកធីទាត់ស្ដាំធ្ងន់មកវិញពីសុកធីមានទៅមានមកបាទសងទាំងដើមទៅទាំងការពាក់ស្ដាំទល់បន្តិចសិនជុតទល់រីមេពីបង្គោលខៀវទល់ដៃក៏ដើរចូលក៏លុកស្ដាំក៏ថែមឆ្វេងពីស៊ីថែលបាទរតែចាប់ជើងដោតត្រង់ស្ដាំកាប់គល់ជើងក្រោមជាបន្តទៀតពីសុកធីថ្ងៃនេះលេងម៉ូតសក់ប្លែកស្អាតបាទគឺច្បាស់ដើរចូលជាបន្តទៀតពីសុកធីបាទកែងឆ្វេងស្ដាំអត់ដល់ស្ដាំដល់មកដៃមកវិញពីសុកធីចលោស្ដាំក៏មិនទាន់ដល់គូដៅដូចគ្នាពីស៊ីថែលធាក់ស្ដាំពីកូរីស៊ីថែលវិញស្ដាំបុទឹកចូលចាប់គ្រាក្រាញទាញជង្គង់ស្ដាំពីបង្គោលខៀវបាទចាក់សោដោពីខាងក្នុងជាបន្តទៀតពីសុកធីជង្គង់ឆ្វេងពីស៊ីថែលជង្គង់ឆ្វេងអត់ដល់គូដៅបាទក៏ចាប់ទឹកទី2ចាប់ទឹកទី2នៅទឹកចាញ់ក្រៅ Cambodia Fighter គុនខ្មែរគូទី6ដែលឆ្កួតមិត្តភាពអន្តរជាតិរវាងកម្ពុជាអង់គ្លេសទឹកទី3 round 3បាទទឹកទី3គូនេះចំនួន5ទឹកបាទសម្រាប់ការប្រកួតទាត់ឆ្វេងរបស់ស៊ីថែលបាទបែកទឹកខ្ចាយតម្រងដរិចឆ្វេងស្ដាំទាត់ឆ្វេងទាត់សងរបស់បាទគឺបាទស៊ីថែលបន្តទៀតដើរចូលពីស៊ីថែលមួយទេអត់ប្រកំទេប្រិមត្តលោកស្រីញាបាទអស់លោកស្រីញាអត់ប្រកំទេ1 2ចាក់កងមួយទៀតបាទនៅតែរក្សាចំហដើរចូលទាត់បន្ថែមឆ្វេងស្ដាំរបស់សុធីបែកទឹកខ្ចាយបាទដំណងពេញសង្វៀន Cambodia Fighter ទាត់ថែមកន្លែងនេះអត់អីទេអត់អីដរិចហើយក៏ដើរចូលហើយក៏បាទដរិចទៀតហើយក៏បន្តទៀតមួយវាចាត់កងរបស់ស៊ីថែលបាទល្អណាស់បាទកីឡាករនេះបាទអញ្ចឹងបាទគេថាគេស្គាល់តុកធីច្បាស់ណាស់បាទគេស្គាល់ទីច្បាស់ណាស់លោករួចចង្រាលោកទូទុយសវណ្ណរាបំបែកសិនបំបែកបន្តកម្មគួរទៀតដើរចូលជាបន្តទាត់ឆ្វេងទាត់ស្ដាំរបស់សុធីទ្រូងប្រចាំឆ្វេងតាមស្ដាំរបស់សុធីអត់អីដើរចូលបន្តទៀតដើរចូលបន្តទៀតកន្លែងនេះបាទនៅតែរក្សាចំទាត់គល់ផ្លូវកាក្នុងបាទទាត់គល់ផ្លូវកាក្នុងហើយក៏ឆ្វេងស្ដាំបាទអត់អីទាជង្គង់កន្លែងនេះក៏មិនជាបញ្ហាយ៉ាងណាក៏រំប្រចាំ1 2បន្តយ៉ាងណាក៏បន្ថែមទៀតដាក់ឆ្វេងស្ដាំរបស់បាទគឺស៊ីថែលបាទស៊ីថែលនៅតែបន្តទៀតបន្តហើយក៏ដើរចូលហើយក៏ចលោហើយក៏ស្ដាំទាត់ឆ្វេងអាយអូទាត់បាក់ក្ពួនណាបាទទាត់បាក់ក្ពួនណាស្ដាំទៅកន្លែងនេះទាត់បាទចូលគល់ផ្លូវកាក្នុងពីសុកធីធាក់មួយសិនពីស៊ីថែលឆ្វេងស្ដាំទាញទីបន្តទៀតអត់អីទេស្ដាំបន្តរបស់សុធីស្ដាំហើយក៏ទាត់ឆ្វេងទាត់ស្ដាំសងឆ្វេងស្ដាំកន្លែងនេះកាច់ហើយក៏បាត់ទាញជង្គង់ហើយក៏កាច់ចាក់កន្លែងនេះកែងបេះបាទអូយដល់ចូលបន្តទៀតលុកស្ដាំបាទលុកស្ដាំហើយក៏បន្តទៀតប៉ុណ្ណេះមិនណាក៏បន្តកម្មគូទៀតកន្លែងនេះបាទបន្តក៏ទាត់គល់ផ្លូវមួយសិនទាត់ឆ្វេងតាមកន្លែងនេះបន្តហើយយ៉ាងណាចេះបាទដល់ចូលឆ្វេងស្ដាំទាត់ឆ្វេង បាទពីបាស៊ីដែលសុកធីណាមិនដឹងទេណាបាទគឺអ្នកឈ្នះបាទសុកធីបើសិនជាឈ្នះអធិស្ឋានប្រសិនបើសុកធីឈ្នះបាទអ្នកញ៉ាលៀងមេងឧបត្ថម្ភរហូតដល់6លានរៀលអញ្ចឹងសុកធីបាទព្យាយាមធ្វើយ៉ាងណាឲ្យបានល្អកែងបេះរបស់ស៊ីដែលចាត់គង់របស់ស៊ីដែលស្ដាំទៅរបស់សុកធីបាទជួយស្ដាំរបស់ស៊ីដែលជួយរបស់ស៊ីដែលអត់អីទេអត់អីទេដល់ចូលទាត់ថែមទៀតបាទបើសិនបើមិនអាចទទួលបានជ័យជំនះត្រឹមស្មើឬក៏ចាញ់សុធីក៏ទទួលបានទឹកប្រាក់ឧបត្ថម្ភចំនួន4លានរៀលដែរអញ្ចឹងមិនជាបញ្ហាប៉ុន្តែត្រូវតែប្រឹងប្រែងជួយស្ដាំទៅពេញល្អណាស់របស់ស៊ីដែលអត់អីទេបាទដើរចូលបន្តទៀតដើរចូលហើយក៏ចលោហើយក៏នៅតែរក្សាជំហរបន្ទាត់ឆ្វេងរបស់ស៊ីដែលបាទថយវិញម្ដងដល់ពេលវេលារបស់យើងសល់ប្រមាណជា4មួយសេកិនទេបាទស្ដាំទាត់ឆ្វេងទៅកន្លែងនេះចប់ទឹកទី3ល្មមស្វាគមន៍សាច់ថ្មីមកកាន់សង្វៀន Cambodia Fighter ទេសនារូបភាពយឺតទាត់ឆ្វេងរបស់បាស៊ីដែលទាត់ស្ដាំរបស់សុកធីឆ្វេងហើយក៏ថែមមកស្ដាំទៅរបស់សុកធីថ្ងៃនេះបាទជួបជាមួយម្នាក់នេះក៏ធ្វើការរៀងធ្ងន់ព្រោះថាម្នាក់នេះគេបាទកម្ពស់ក៏ខ្ពស់ល្អលូកស្ដាំទៅក៏ទាត់ខាងក្រោមចូលគល់ផ្លូវខាងក្នុងដើរចូលពីបាស៊ីដែលទៅណែលូកស្ដាំតេះកែងបេះណែគេចេះកែងតើមានអីបាទបញ្ជាក់ណាបងប្អូនយើងកីឡាករបាស៊ីដែលនេះក៏ធ្លាប់ឈ្នះកីឡាករគុណខ្មែររបស់យើងដែរគេឈ្នះនៅបាទចក្រភពអង់គ្លេសបាទគេកាលនោះគេប្រកួតជាមួយនឹងហុងសវណ្ណច័ន្ទបាទសុធីបាទអញ្ចឹងគេឈ្នះគុណខ្មែរយើងមួយរូបហើយកីឡាកររូបនេះនៅទឹកចេញក្រៅ Cambodia Fighter គុណខ្មែរទី6ដែលជាគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាអង់គ្លេសទឹកទី4 Round 4បាទដោយបានជម្រាបបាទគេឈ្នះហុងសវណ្ណច័ន្ទសុធីហើយសុធីនេះគេធ្លាប់ចាញ់ហុងសវណ្ណច័ន្ទសុធីអញ្ចឹងឯនេះគេជួបគ្នាជំរឿននឹងទៅជាយ៉ាងណាបាទនៅក្នុងសង្វៀន Cambodia Fighter ទស្សនាការប្រកួតជាបន្តទាត់ស្ដាំតងវិញរបស់បាស៊ីដែលបាទបន្តការប្រកួតទៀតឆ្វេងស្ដាំទាត់ឆ្វេងអូយបាទទាត់បាត់ខ្ពស់ណាស់លោកឆ្វេងថែមមកស្ដាំបាទបើក៏បន្តទៀតបន្តឲ្យក៏ចលោដើរចូលជាបន្តទៀតបាទពីបាទទាត់គល់ផ្លូវបន្តទៀតបាទអត់បញ្ហាថាខ្ញុំមិនបញ្ហាបាទខ្ញុំធ្លាប់វាឈ្នះអ្នកតែឈ្នះអ្នកឯងបាទថ្ងៃនេះមកជុំអ្នកឯងក៏មិនជាបារម្ភសម្រាប់ខ្ញុំឆ្វេងស្ដាំទៅបន្តទៀតលោកឆ្វេងពីបាទស៊ីដែលទាត់ឆ្វេងទាត់ថែមទៀតណែបាទដោយពាក់កន្ធីងមួយឲ្យសុកធីទាត់លេងមើលទៅជាយ៉ាងណាបន្តកម្មគុណជាបន្តទៀតបន្តកម្មគុណជាបន្តទៀតឆ្វេងស្ដាំបន្តទាត់ឆ្វេងទាត់ជើងជាប់ទាត់ស្ដាំវិញពីសុកធីបាទអត់អីទេបាទអត់អីទេបន្តកម្មគុណជាបន្តទៀតបាទបន្តកម្មគុណជាបន្តទៀតលុកទៅឆ្វេងស្ដាំកន្លែងនេះគ្រាកប់កែងបេះរបស់បាទស៊ីដែលកាច់ទៅកន្លែងនេះលុកស្ដាំតាមឆ្វេងអត់អីទេអត់អីទេបាទនៅតែរក្សាចំហដល់ចូលឆ្វេងស្ដាំបាទកន្លែងនេះបាទកន្លែងនេះទឹកទី4របស់យើងហើយអញ្ចឹងបាទនៅបាទជាងបាទមួយទឹកជាងទៀតបើយើងប្រទេសនាកម្ពុជាកែងបេះរបស់ទឹកទីពេញសាទណាអូយបាទល្អមែនទេបាទអត់មិនទាត់ថែមស្ដាំត្រង់សងអាឆ្វេងដើរចូលជាបន្តដើរចូលជាបន្តដើរចូលឡើងទៀតស្ដាំឆ្វេងបន្តបាទរក្សាចំហក្នុងការដើរចូលទាត់ឆ្វេងកន្លែងនេះបាទថែមឆ្វេងស្ដាំបាទអាយ៉ាចលោអត់អីបាទទាត់ថែមទៀតបន្តបាទរក្សាចំហក្នុងការដើរចូលបាទទាត់ស្ដាំលោកស្ដាំទៅកន្លែងនេះបាទនៅតែរក្សាចំហនៃការដើរចូលបន្តដរិចតម្រេចទៅបែបការឆ្វេងស្ដាំទាត់បាទគល់ផ្លូវលោកស្ដាំតាមមកឆ្វេងពីសុធីវិញម្ដងបាទកាច់កន្លែងនេះកែងបេះអត់ដល់ទេគេខ្ពស់ពេកបាទចង់បេះបណ្ដាបេះមិនដល់ចង់បេះគល់គៀមតោកំណាចប៉ុន្តែតោកំណាចនេះរីខ្ពស់បន្តិចហើយសុធីបាទគេរីខ្ពស់ជាងបន្តិចនឹងបេះអត់ចំទេបេះអត់ចំក៏ដរិចឆ្វេងពីបាស៊ីដែលធាក់មួយពីស៊ីដែលបន្តទៀតក៏ចលោបន្ថែមបាទរក្សាមកបន្តដើរចូលឆ្វេងស្ដាំបន្តកន្លែងនេះ បាទ 1 1 1 1 ហើយក៏បន្តទៀត លុកស្ដាំពីទាត់ឆ្វេងរបស់ស៊ីថែលណែ បាទ ស៊ីថែល បាទ បន្តទៀតមើល បាទ ដើរចូលបន្ត ដើរចូលបន្ត ឆ្វេងស្ដាំទាត់ថែមទៀត អូយ បាទ គូនេះជួចិនមែនទែន បាទ អាចលុកស្ដាំចាក់ឆ្កងមួយទៀត បាទ ចាក់ឆ្កងហើយក៏បាទថយត្រឡប់មកវិញ ថយត្រឡប់មកវិញហើយក៏ចប់ round។ បាទ អរគុណច្រើន យើងមកទស្សនាការប្រកួតនៅលើសង្វៀន Cambodia Fighter ជាបន្តទៀត ដំណើរមកដល់ទឹកទី5ហើយ ទាត់ឆ្វេងពីស៊ីថែល កីឡាករដែលមានកម្ពស់ខ្ពស់ បាទ អឺរ៉ុប បាទ ខ្ពស់មិនចម្លែកទេ ទាត់ស្ដាំជាបន្តទៀតពី Korea Sitel ទាត់ស្ដាំពី Sitel បាទ ច្រើនជើងមែនទែន បាទ ឆ្វេងទាត់ បាទ រត់ផ្ទះជើងជឿសមុទ្រ លោកឆ្វេង ឆ្វេង ឆ្វេងតេ បាទ អញាក់បន្តិច ញាក់ចាប់ផ្ដើមចេញស្នៀតចេញចង្វាក់ពីសុធី ដើរចូល ដើរត្រង់ស្ដាំ បាទ មួយដៃចូលពេញ បាទ ជាថាអូយឲ្យវាយតទៀត បាទ សុខធីថាសូចចូលចិត្តតាមមនុស្សឲ្យវាអញ្ចឹង បាទ ឆ្វេងស្ដាំ ឆ្វេងស្ដាំមកវិញពីកីឡាកររបស់កុងគីស៊ីថែន ទាត់កាប់គោលជើងក្រោមជាបន្តទៀត បាទ ពីសុខធី ដើរចូលទាត់ឆ្វេងថែមស្ដាំពីបង្គោលខៀវស៊ីថែល ជាងពីស៊ីថែល ណាអ្នកចេញស្នេហ៍មុន ទាត់ស្ដាំពីសុកធី ទាត់ឆ្វេងសងភ្លាមភ្លាមពីបង្គោលខៀវស៊ីថែល បាទ ឆ្វេងស្ដាំតែធាក់ទល់ពីសុកធីជាបន្តទៀត ទាត់ឆ្វេងធ្វើធ្ងន់ពី បាទ សុកធីកាកា អត់ឆ្វេងមួយជើងពីខូរីស៊ីថែល បាទ មានចង្វាក់បឆោត បាទ វាលើទាត់ក្រោម ទាត់ឆ្វេង ប៉ុន្តែសងមកវិញលឿន បាទ ដល់ត្រង់ស្ដាំហើយក៏ទាត់ឆ្វេងជាក្រោមមួយដូចគ្នាពីសុកធី ស្ដាំម្ដាយទាត់ឆ្វេងរន្ទះជើងជឿសវត្តស្អាតណាស់មួយជើងនេះពីកីឡាករបង្គោលខៀវស៊ីថែល ប៉ុន្តែក៏បាំងជាប់ដូចគ្នាពីសុកធី បាំងជាប់ដូចគ្នា បាទ ចូលបាត់កែឆ្វេងពីសុកធី បាទ រុញចេញ អូយ បាទ ខ្ពស់បែបនេះចាប់ល្អណាស់ បាទ មិនងាយឲ្យសុកធីចេញកែងដល់ទេ បាទ គេដែលប៉ាត្រង់កម្ពស់ ឆ្វេងញ៉ាំស្រាំ ទាត់ឆ្វេងបហើ បាទ ដល់ផ្ទៃចិញ្ចាំរបស់សុកធី ដើរជន់ទាត់ឆ្វេងជាបន្តទៀតពី បាទ សុកធី បន្តដើរចូលទៅវិញពីស៊ីថែល គៀងហើយក៏សោយស្ដាំ ដើម្បីថ្វាយផ្កាក៏អត់ដល់គោលដៅនៅឡើយ ធាក់ឆ្វេងទល់បន្តិចសិន ទទួលរេមៀពីសុកធី ទាត់ឆ្វេងពីស៊ីថែល បាទ សងស្ដាំទៅវិញដូចគ្នាពីសុកធី បាទ តាំងខំដើរចូលញាក់បន្តិចក៏ទល់ទល់ទាត់តែជើងក្រោម បាទ ដេញតាមទៅវិញពីជំហាន ធាក់ឆ្វេងពីសុកធី ប្រុងចាប់ ចាប់មិនជាប់ ចាប់មិនជាប់ ដើរចូលជាបន្តទៀតពីបង្គោលខៀវស៊ីថែល បាទ គៀងគៀងបាត់ឆ្វេងស្ដាំកែងនេះ អូយ ខុសគោលដៅទាំងពីរ បាទ តែកែងស្រួចណាស់ ចាប់ជើងជាប់ ដល់ត្រង់ស្ដាំជាបន្តទៀតពីស៊ីថែល បាទ ដើរចូលជាបន្តជ្រុំជើងចលោក៏ញាក់ញាក់លុកស្ដាំ មិនដល់គោលដៅទេ មិនដល់គោលដៅទេ គៀងជាបន្តទៀត ទាត់ស្ដាំសងស្ដាំមួយពីសុកធី ទាត់ឆ្វេងជាបន្តទៀត បាទ នៅតែគៀងពីបង្គោលខៀវ ឆ្វេងស្ដាំដើរពីដៃត្រង់ត្រង់ហើយក៏ដេប្លាសេ អេឡង់ទាត់ឆ្វេងហើយ អេឡង់គៀងស្ដាំវិញ ស្ដាំម្ដាយជាបន្តទៀត សងស្ដាំមកវិញដូចគ្នាពីសុកធី បាទ ណែញាក់ញាក់ដេប្លាសេ ដើរចូលប្រុកបាត់កែង តែមិនទាន់បានបាត់ឡើយទេ ឆ្វេង បាទ ខាងលើទាត់ស្ដាំខាងក្រោម ដើរត្រង់ស្ដាំសងមកវិញពីសុកធី ដើរចូលជាបន្តទៀតពីស៊ីថែល អ្នកទាំងពីរនេះ បាទ គឺឈរវាយគ្នា បាទ ដើរចូលសើយស្ដាំថែមឆ្វេងចូលបាំងទាំងពីរដៃ គៀងជាបន្តទៀត គៀងគៀងគៀងក ចប់ទឹកទី5 ចប់ទឹកទី5 បាទ ការប្រកួតយ៉ាងជួយចិត្ត បាទ សម្រាប់គូពិសេសទី6 បាទ អ្នកទាំងពីរនេះក៏សូមធ្វើការអធិស្ឋានគ្នាទៅវិញទៅមក បាទ ក្នុងនាមជា បាទ អ្នករួមអាជីពតែមួយ បាទ បើទោះបីជាធ្វើការប្រកួត5ទឹក បាទ ចេញគ្រប់ក្បាច់គ្រប់ស្នៀត បាទ គឺវាយគ្នាធ្ងន់ធ្ងរយ៉ាងណាក៏ដោយ យើងមកទស្សនានៅលើ បាទ screen ទាំងអស់គ្នា រូបភាពជាយឺត បាទ តាក់ទងទៅនឹងការប្រកួត បាទ គឺប្លង់ល្អៗ បាទ ពីក្រុមការងារ ទាត់ឆ្វេងពីបង្គោលក្រហមកីឡាករគុនខ្មែរសុកធី ឆ្វេងថែមស្ដាំហើយក៏ទាត់ឆ្វេងជាបន្តទៀតប្រហើពី Corey Sitel បាទ ជាកីឡាករដែលអញ្ជើញមកពីចក្រភពម៉ូលេ ធាក់ឆ្វេងចាប់ជើងជាប់ ក៏ឆ្វេងថែមស្ដាំជាបន្តទៀតពី Corey Sitel កីឡាករដែលមានកម្ពស់ខ្ពស់ បាទ យើងត្រៀម បាទ រងចាំស្ដាប់ បាទ ការប្រកាសលទ្ធផល ជាមួយថាតើឆ្លងកាត់ការប្រកួត5ទឹកពេញ បាទ នរណាជាអ្នកទទួលបាននៅជ័យជំនះ។ បង្គោលខៀវកូរីឆេថឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ បាទអបអរសាទរដល់បង្គោលខៀវកូរីស៊ីថល បាទសុកធីកម្មាតនាសុកធីបាទដើម្បីបាទទទួលបាទស្លាកប្រាក់រង្វាន់សិនខ្ញុំបាទគោរពអញ្ជើញវត្តមានលោកគង់គីណាល់ក៏ដូចជាអាយដាមម៉ិលកាដូដើម្បីមកប្រគល់នៅបាទស្លាកប្រាក់រង្វាន់បាទទៅកាន់កីឡាករសុកធីផងដែរបាទសូមគោរពអញ្ជើញ។